ខ្ញុំមានតាមអត់ប៉ះឧបរិន្ទឡើងខ្ញុំជឿក្នុងប៉ះពាល់នយោបាយរបស់ខ្ញុំពីណាតាមអត់ប៉ះពីណាតាមអត់ប៉ះមើលលោកស្រីលឺពីតាណាមកខ្ញុំលើកលោកពូនិយាយប្រចាំមិនមិនស្ដាប់ខ្ញុំនិយាយបានថាម៉េចព្រោះមិនដឹងខ្ញុំនិយាយប្រចាំមិនអាចមានសិទ្ធិរារាំងបុគ្គលណាមកបានទេវាជាសិទ្ធិដែលមានចែងក្នុងរដ្ឋធម្មនុញ្ញព្រោះមិនច្បាស់បុគ្គលម្នាក់ម្នាក់មានសេរីភាពគ្រប់យ៉ាងក្នុងការធ្វើនយោបាយប៉ុ